សួស្តីស្មាប្រមួយបងប្អូនអ្នកគ្នាដែលកំពុងតែប្រើប្រាស់នៅប្រភេទកាមេរ៉ាជិតសម័យក៏ដូចជាបងប្អូនដែលតាមដានខ្សែដឹកគាត់មានម្ដងចង់ទិញនៅប្រភេទកាមេរ៉ាយកទៅប្រើប្រាស់ប៉ុន្តែក៏អត់ទាន់ចេះពីរបៀបភ្ជាប់អញ្ចឹងអញមើលវីដេអូនេះបានដល់អ្នកគ្នាអញ្ចឹងជំហានដំបូងយើងចូលមកកាន់ បន្ទាប់មកទៀតយើងត្រូវធានអនWi-Fi hotspot មួយនេះអូខេអញ្ចឹងកន្លែងនេះយើងចូលមកកាន់អេបជិតសម័យទាំងអស់គ្នាសម្រាប់អេបនេះដែរដើម្បីភ្ជាប់វាបានយើងត្រូវបើក Bluetooth ទាំងអស់គ្នាបន្ទាប់មកយើងចុចកន្លែងសញ្ញាបូកអញ្ចឹងកន្លែងនេះអ្នកនរគ្នានឹងឃើញចុចសម័យ A បើយើងដល់អញ្ចឹងយើងចុចលើវាមក បន្ទាប់មកទៀតកន្លែងនេះមានដំណឹងលោតឲ្យយើងគ្លិកនៅលើកាមេរ៉ាអូខេអញ្ចឹងកន្លែងនេះយើងចុចកន្លែងគណិតនៅលើអេបហ្នឹងចុចគណិតមួយទៀតអញ្ចឹងកន្លែងនេះយើងចុចអូខេសម្រាប់នៅក្នុងអេបហ្នឹងដែរកន្លែងនេះគឺវាលោតចូលមកកាន់វៃហ្វាយអញ្ចឹងអ្នកនរគ្នានឹងឃើញឈ្មោះចិត្តសម័យអេបបាយដល់នេះយើងសិលេចយកវាមក សម្រាប់កន្លែងនេះគឺវាទាមទារ password wifi អ្នកនរគ្នាអាចបញ្ចូល password ដែរនៅលើកាមេរ៉ានេះបានគឺ1.2អញ្ចឹងកន្លែងនេះយើងចុចគណិតមកអញ្ចឹងកន្លែងនេះបន្ទាប់ពីវាគណិត wifi បើចិត្តសម័យរួចរាល់ហើយអ្នកនរគ្នាអាចចុចសញ្ញាពួនខាងលើនេះចេញបានវិញអូខេអញ្ចឹងសម្រាប់ការគណិតរបស់យើងគឺបានជោគជ័យហើយអញ្ចឹងអ្នកនរគ្នាអាចសាកល្បងធ្វើតាមវីដេអូនេះបាន